សួស្តីអ្នកទាំងអស់គ្នាចឹងថ្ងៃនេះគឺយើងមកដល់ផ្នែកចុងបញ្ចប់របស់ប្រេប្រាសយ៉ុងសេមីសូលីនហើយគឺជាផ្នែកទី4ដែលយើងនឹងនិយាយតទៅជាមួយនឹងការផលិតការធ្វើតេស្តផលិតផលរបស់យើងហើយជាមួយនឹងការរក្សាទុកចឹងយើងចូលមកដល់ផ្នែកដំបូងគឺប្រេប្រាសយ៉ុងគឺប្រេប្រាសយ៉ុងនេះគឺយើងនិយាយត្បូងតទៅជាមួយនឹងឧបករណ៍ដែលយើងប្រើប្រាស់ ចឹងអីដែលសំខាន់គឺយើងលាយឲ្យបានសព្វល្អហើយបើសិនជានៅគេហៅថា small scale យើងផលិតបរិមាណតិចតួចនៅធំឡាបូឬក៏យើងគ្រាន់តែតេសឯនោះទេចឹងយើងអាចប្រើ ប៉ាម៉ានោះគឺច្រើនច្រើនមែនតើហើយអានេះដូចជាប្រអប់មួយធំអញ្ចឹងហើយនៅក្នុងនោះគឺមានដូចស្លាបចាក់ដែលយើងបានឃើញនោះហើយចឹងវាជួយធ្វើឲ្យសារធាតុនោះវាសັບចូលគ្នាបានល្អហើយយើងចូលមកដល់ថាតើយើងត្រូវបញ្ចូលប្រាំងស៊ីអាទីរបស់យើងនោះចូលទៅក្នុងពូម៉ាឬក៏ក្រែមឬក៏សារធាតុរបស់យើងនោះបានដល់របៀបណាអញ្ចឹងយើងត្រូវដឹងតកតង ទីមួយថាតាប្រាំងស៊ីអាទីរបស់យើងនឹងជាប្រភេទណាអញ្ចឹងបើសិនជាក្នុងករណីពួកនឹងជាប្រភេទរឹងហើយវាអត់រលាយជាមួយនឹងអេកស៊ីបចងនោះទេចឹងយើងត្រូវធ្វើម៉េចបាយប្រាំងស៊ីអាទីជុំវាយវាឲ្យម៉ត់ហើយតោះមកតាមដែលអាចទៅបានហើយយើងចង់បានប៉ាតិកលប្រាំងស៊ីអាទីនឹងឲ្យទូទុយមែនតើបន្ទាប់មកយើងចូលវាមករែងដើម្បីឲ្យប៉ាតិកលប្រាំងស៊ីអាទីនឹងគឺវាស្មើសពសាច់គ្នា មានន័យថាបាតុកម្មនឹងទំហំប៉ុនៗគ្នាទើបយើងយកទៅលាយជាមួយនឹងអេកស៊ីបចងរបស់យើងបន្តមកទៀតបើសិនជាប្រាំងស៊ីអាទីរបស់យើងនោះវារលាយជាមួយនឹងអេកស៊ីបចងចឹងយើងអាចធំទៅវាយប្រាំងស៊ីអាទីនឹងឲ្យសពហើយទើបយើងយកមកលាយជាមួយអេកស៊ីបចងតែម្ដងនឹងក្នុងករណីថាបើសិនជាយើងផលិតដល់ចំណុចទី3នេះគឺបើសិនជាយើងផលិតជាអេមូលស្យូន ចាំបើសិនជាយើងផលិតជាអេមូលស្យូនយើងត្រូវតែរំលាយពីរហ្វាសថាអេមូលស្យូនជាទូទៅគឺមានពីរហ្វាសគឺហ្វាសលីពូហ្វីលមួយជាមួយនឹងហ្វាសអាកើមួយចឹងក្នុងករណីដែលយើងចង់ផលិតវាមានន័យថាបើសិនជាប្រាំងស៊ីអាទីយើងជាប្រភេទពួកខ្លាញ់ចឹងយើងយកខ្លាញ់នឹងលាយជាមួយនឹងពួកហ្វាសអ៊ីលឺសិនហើយ ចាំយើងយកមកលាយជាមួយនឹងហ្វាសអាកើនេះហើយយើងចុងក្រោយគឺយើងបានហ្វាសពីរហ្នឹងហើយយើងយកហ្វាសពីរហ្នឹងលាយបញ្ចូលគ្នាដោយប្រើពួកអេមូលស្យូនអេមូលស្យូនចឹងយើងចង់មកអេមូលស្យូនដោយយើងប្រើពួកប្រភេទពួកអេមូលស្យូនហ្នឹងឯងចឹងទៅធ្វើឲ្យហ្វាសទាំងពីរហ្នឹងគឺវាអាចបញ្ចូលគ្នាបាននឹងបន្តមកទៀតពេលយើងបានផលិតផលហ្នឹងហើយគឺយើងត្រូវតេស្ត ទៅលើប្រមួយចំណុចធំៗដែលចំណុចទី1គឺតកតងជាមួយនឹងភាពម៉ត់សពសាច់បានល្អទី2គឺតកតងជាមួយនឹងឌីរ៉េតេមានន័យថាឌីរ៉េតេនោះយើងអាចតេស្តបានឲ្យយកសារធាតុផលិតផលដែលយើងផលិតបានហ្នឹងយកមកលាបលើស្បែកហើយយើងចាំយើងមើលថាតើវាមានលក្ខណៈក្រមឬក៏អីអត់ហើយថាតើពេលលាបទៅវាបាក់មានអារម្មណ៍ថាសកៀតឬក៏អីដែរអត់អញ្ចឹងយើងចង់បានថា ពេលលាបទៅវាមានលក្ខណៈល្អទន់ល្អទៅតាមដែលយើងនឹងចង់បានហើយនឹងទី 3 គឺតាក់ទងទៅនឹង pH យើងផលិតហើយយើងត្រូវ wash ទៅលើ pH ដោយសារ pH តាមពិតវាតាក់ទងជាមួយនឹងការជ្រាបមកស្បែករបស់យើងដែរហើយនឹងទី 4 គឺ sterility ចំណុចនេះគឺកម្រដោយសារប្រព្រឹត្តស្យ៉ុងសេមីសូលីតជាទូទៅ យើងបាច់ធ្វើការ sterility ប៉ុន្តែបើសិនជាយើងផលិតវាសម្រាប់ជាប្រភេទពួកអង់ទីសេបតិក ដែលយើងចង់សម្រាប់មេរោគអីហ្នឹងគឺវាសំខាន់មែនតើនៅពេលដែរវាហ្នឹងត្រូវតែអត់មានមេរោគគេសារធាតុដូចពូម៉ាឬក៏អីយើងហ្នឹងអត់អាចមានមេរោគអីអីចឹងហ្នឹងអញ្ចឹងវាត្រូវការ steril ដើម្បីអាចលាបទៅលើរបួសរបស់យើងបាននឹងទី4គឺតាក់ទងជាមួយនឹងការតេស្តទៅលើ disponibility ដែលយើងចង់ដឹងថាតើពេលលាបទៅវាជ្រាបចូលស្បែករបស់យើងបានប្រមាណភាគរយដោយយើងអាចធ្វើតេស្តទៅលើវីត្រូយើងប្រើជែលហើយយើងលាបពូម៉ាឬក៏អីរបស់យើងនៅលើចានហ្នឹងហើយយើងចាំមើលថាវាជ្រាបបានប៉ុណ្ណាហើយនេះជាការតេស្តនៅលើវីត្រូហើយយើងក៏អាចតេស្តនៅលើមនុស្សបានដែរចំណុចចុងក្រោយគឺតកតងជាមួយនឹងតេស្តដូចគង្សាវ៉ាស្យុងមានន័យថាតើផលិតផលរបស់យើងហ្នឹងគឺអាចតេស្តបាន
ở ta ai tục ba nâng dù bộ bà nà hai thật ta nó bị để dưỡng đã công xe bà tơ ở xa thì lại xa tục nâng tớ ta vì miễn nâng miễn đô bà tử ấy đai mình đọa đai rửa ọt chẳng dân thần mơ tớ lơ chung lạc trang bà mà nâng đồng bây ai thử tập hóa nâng trên máu cứ vì ai ở miễn sử bà tập hiếp nâng không ca bà bà chẳng chung lạc trong cáo cứ ca đại xa tục ca đại xa tục chẳng dân thật đã tức khăn ông xa thiệt cứ lọc bọt đại dương nâng phở chỉ bộ phép bộ đại xịp chọn đôi chỉ cờ lò cứ ấy nâng cứ ảo bật chật lõ hai dương thờ phở thông bách cùng ảo bạc thầy nâng vì ai cùng ta mê nê bị khăn khèo mọc bàn chẳng còn nâng khăn ông pha đại bộ phép bộ tắc bộ ấy nâng cứ dương ở tay tập phở nâng kê hai thang ông tiêu phong chức mê nê thả bạc chăng cùng ảo mê bộ sật đó hai dương có ai bảo chỉ bộ phép bộ ông tiêu oxy đó đại dương hai thang cùng xe và tờ đài chúng ở dân thờ phò đầm bơi cùng ao miền bộ bạc thì đồ ấy nó không ở bạc đại dương điệp nó hay chỉ biết xét nó bị đại dương ở đứa hai dương prao vì mà đòn hái dương phò mà đòn tiệm nó thơ mấy cùng ao tha vì cùng ta mine chúng cứ dân thờ prao bộ phép bộ cùng xe bạc tới bàn tròn trờ chúng cứ dân mà đo cho nó trong khát cáo ấy hai dân bàn bạc chọn nơi preparation sự mì sôi nặng đài chúng ở sản phẩm video bạc tốt cứ bạc sẽ chỉ đại được ở cái niềm miền cùng là tha trong hiện bị mẹ điên mũi na rồi có ấy chẳng cứ ai không mạnh bạo nơi khăn khổ mà hỏi nhưng xin không tha lại từng ở khi nha chút video mũi nít hỏi cùng click like share năng subscribe xong ở cùng bye bye.